បាទសួស្តីបងប្អូនអរគ្នាចឹងនេះយើងបន្តមេរៀនបន្តទៀតទៅនឹង surface ថាមេរៀនមុនយើងរៀនដល់ត្រឹម merge ឥឡូវយើងបន្តចូលមកដល់ split add this curve នេះវិញដល់អូខេតាឥឡូវខ្ញុំមាន surface មួយអូខេមាន plan នេះមួយមក surface ប្រទេស surface អូខេចឹងយើងចង់កាត់ចំណុចណាចង់កាត់ផ្ដេកចង់កាត់ប្រឈរអីអាហ្នឹងយើងប្រើជាមួយនឹងនេះ split នេះមកអូខេនេះឈ្មោះវាយើងអាចដាក់ម៉ៅនឹងហើយយើងមើលនៅខាងលើនេះបងប្អូនអូខេ split add iso curve អញ្ចឹងយើងចុចជាមួយនឹង surface យើងមកហើយមកស្ដាំអូខេអញ្ចឹងអានេះវាប្រឈរឃើញទេបងប្អូនវាប្រឈរហើយបើសិនយើងចង់ដាក់វាផ្ដេកយើងប្រើកន្លែងនេះមកផ្ដេកអក្សរ V អូខេនេះយើងផ្ដេកឃើញបន្តវារត់ផ្ដេកដល់ពេលយើងដាក់វាបូតវិញបានន័យថាវាទាំងពីរអូខេបងប្អូនហើយវាទាំងពីរអូខេចឹងដល់ពេលយើងចង់កាត់យើងចុចវាតែមួយមកឥឡូវជាមួយខ្ញុំដូរពណ៌សិនអូខេតោះពេលយើងកាត់យើងចុចលើហ្នឹងមកឥឡូវយើងចុចបូតអូខេហើយមកស្ដាំមកហើយវាកាត់ទេវាកាត់បានប៉ុណ្ណឹងកាត់តាំងជួរដីជួរឈរហើយវាកាត់ផ្ដាច់ចេញជា surface ឲ្យយើងផ្សេងទៀតមកឥឡូវយើងកាត់វាម្ដងទៀតយើងចុច surface ហើយយើងយកតាអក្សរ U មកអូខេប៉ុណ្្នេះចុះអញ្ចឹងយើងកាត់បានប៉ុណ្្នេះចាបងប្អូនតើឥឡូវខ្ញុំចង់កាត់ប្រទេសវែងនេះអញ្ចឹងយើងចុចកន្លែងហ្នឹងហើយយើងយក V ហើយយើងដាក់ម៉ៅមកហើយយើង select លើ surface មួយនេះហើយយើងកាត់អក្សរ V អូខេនេះយើងកាត់ផ្ដាច់បានប៉ុណ្្នេះចាបងប្អូនតើឥឡូវខ្ញុំចង់កាត់អានេះជា2ដល់យើង select លើហ្នឹងមកហើយយើងយកបូតបណ្ដេយើងកាត់តាំងជួរដេកជួរឈរហើយយើងចង់មកប្រវែងហ្នឹងអូខេបាទអញ្ចឹងយើងបានតាំងជួរដេកជួរឈរនេះមកអូខេបងប្អូនយើងមើលស្នាមធ្នេរវានៅពេលយើងចុចលើហ្នឹងមកយើងចុចដាក់ឃើញស្នាមធ្នេរវាកាត់គ្នាអាពណ៌បៃតងហ្នឹងបងប្អូននេះពណ៌បៃតងដែលខ្ញុំកំពុងកវីនេះវារត់កាត់គ្នាໄວណាគឺវាកាត់ប៉ុណ្ណឹងអូខេវាកាត់ប៉ុណ្ណឹងចាហ្នឹងតើតើនឹងការ split ទៅលើ surface របស់យើងអញ្ចឹងណាបងប្អូនអូខេតែតើឥឡូវខ្ញុំប្រើ plan ម្ដងទៀតយើងជាមួយនឹងការ extend តើខ្ញុំចង់ extend នេះប្រវែងវាប្រហែលប្រមាណឥឡូវយើងមើលតោះយើងដូរពណ៌សិនមក layer វាហើយយើងប្រើ ly ឡើងយើងវាស់វាមកនេះ10អូខេ10សង់ទីម៉ែត្រហើយ10 ly ឥឡូវយើងចង់បន្ថែមវា5 ly សងខាងទៀតអញ្ចឹងយើងចុច like extend នេះមកហើយចុចសញ្ញាក្តារនេះមកយើងបន្ថែមបានយើងវាយលេខខាងលើនេះមក5 ly ហើយវាបន្ថែមឲ្យយើង5 ly ហើយចង់បន្ថែមខាងក្រោមប្រមាណ3 ly 3ចង់បន្ថែមណាទៀតចង់បន្ថែមជាមួយនឹងខាងចាហៀងយើងចុចបោះហើយយើងចុចចាហៀងនេះមកថែម7នេះថែមតែ1 ly នេះចុចពុបថែម1អូខេបងប្អូនយើងបន្ថែមវាបានហើយតើឥឡូវយើងសាកធ្វើវានៅលើវងវិញម្ដងនេះមកដាក់ plan វាមក plan នេះអូខេនេះណាឥឡូវយើងធ្វើការ extend វាយើង delete curve ចោលមកយើង extend វា extend មកដល់1ហើយឧទាហរណ៍ខ្ញុំកាត់សិនមកតែយើងប្រើនេះកាត់មកនេះលឿនអូខេហើយយើងយកវា V ទៅចុះវា V កាត់ប៉ុណ្ណេះកាត់ចោលពាក់កណ្ដាលអញ្ចឹងយើង extend វាសាកមើលអញ្ចឹងតើតងនឹងលើរង្វង់នេះវារាង fix អញ្ចឹងណាបងប្អូនតែបើសិនជាយើងប្រើតើតងជាមួយនឹង curve វិញឧទាហរណ៍ថាយើងមាន curve ឧទាហរណ៍បែបនេះចុះបែបនេះហើយយើងចង់ extend វាយើងចង់ extend វាយើងចុច extend ធម្មតាមក extend អូខេដាក់5ហើយវាចេញឲ្យយើងដល់ឥឡូវរៀងបែបផ្សេងទៀតឧទាហរណ៍ខ្ញុំប្រើជាមួយនឹង intern curve អូខេប៉ុណ្ណឹងចាស់មួយទៀតខ្ញុំគូសចេះវិញអូខេតោះ
ต่อมาខ្ញុំ extend វាយើង extend វាមក surface ហើយ extend អូខេបងប្អូនវាចេញឲ្យយើងណាអញ្ចឹងដល់វាចេញមករហូតដល់វាអាចមកកាត់វាចិត្តគ្នាវានឹងចេញត្រឡប់បានអញ្ចឹងបងប្អូនការ extend ហ្នឹងយើងមើលដែរពេលខ្លះយើង extend តែបន្តិចឬច្រើនអីអាស្រ័យលើយើងទៅឲ្យរៀងវាហ្នឹងវាមើលទៅ extend កើតអត់អីអត់អញ្ចឹងណាបងប្អូនអាចមើលវាបានអញ្ចឹងណាបងប្អូនហើយយើង extend វាមកបែបនេះវិញលក្ខណៈរៀងបែបនេះវិញអូខេបងប្អូនណាហើយយើង extend វាបានណាអញ្ចឹងអាហ្នឹងទាក់ទងនឹងការ extend ឥឡូវយើងទាក់ទងនឹងនេះវិញម្ដង fin វិញម្ដងអូខេនេះទាក់ទងនឹង fin អូខេតោះ fin នេះយើងឈរលើនេះមកវាដាក់ថា extrude normal to surface ប៉ុន្តែដល់យើងចុចលើវាមក comment វាឈ្មោះថា fin អូខេឥឡូវខ្ញុំឧទាហរណ៍ទៅលើប្រទេសមួយចុះឥឡូវខ្ញុំឧទាហរណ៍ទៅលើ surface មួយអញ្ចឹងយើងចង់ fin វាកន្លែងណាឧទាហរណ៍ថាខ្ញុំវាបន្តមួយយើងគូសមកគូសកាត់មកយើងមានបន្តនេះមួយអញ្ចឹងយើងចង់ fin វាកាត់ពាក់កណ្ដាលនឹងបណ្ដោយអញ្ចឹងយើងចុចពាក្យថា fin មកនេះ fin ហើយយើងចុចលើ surface ហើយយើងចង់គូសកាត់ហ្នឹងអូខេយើងបានវាអញ្ចឹងយើងអាចកាត់វាបានហ្នឹងយើង split វាមកនេះយើងកាត់វាបានទេបងប្អូននឹងមួយហើយបងប្អូនគាត់ជាឆ្ងល់ដែរចុះបើវាបន្តត្រង់ខ្ញុំមិន fin អីយើងមិន extrude វាកាត់មកឬក៏យើងកាត់វាយកតែម្ដងមកអូខេកាត់យកតែម្ដងមកឬក៏យើង extrude វាបែបនេះមកហើយយើងកាត់វាហ្មងទៅបងប្អូនគាត់ជាឆ្ងល់ហើយហេតុអីបានយើងចាំបាច់ធ្វើចឹងតែឥឡូវយើងមើលជាក់ស្ដែងមួយទៀតរៀងវាឧទាហរណ៍ថារៀងបែបរៀងបែបកោងអញ្ចឹងតែតោះឥឡូវខ្ញុំដោះនេះចុះឧទាហរណ៍រៀងវាប្រឆិតបែបនេះចុះរីបៀវាសិនមកយើងសុំវាយ comment លឿនឧទាហរណ៍ថាខ្ញុំយករៀងវាប៉ុណ្នេះបងប្អូនមើលឲ្យតន់មួយឥឡូវខ្ញុំ lock វាមកគេនេះបងប្អូនអញ្ចឹងយើងចង់កាត់រៀងបែបនេះប៉ុន្តែយើងប្រើប្រាស់ជាមួយនឹង fin ឥឡូវយើងគូសនេះមួយមកអូខេយើង ET វាមកបានន័យថាដូចយើងមិញហ្នឹង ET វានៅលើ surface របស់យើងដូចនៅក្នុង Meridian curve អញ្ចឹងនេះកន្លែងនេះ style iso curve នេះមកយើងដាក់មកហើយខ្ញុំចង់ដាក់ប៉ុណ្នេះហើយមួយទៀតប៉ុណ្នេះចឹងយើងបានមកប៉ុណ្ណឹងឥឡូវខ្ញុំគូសបន្តកាត់ខ្ញុំចង់យករៀងវាចេះវិញហើយបងប្អូននេះខ្ញុំចង់យកតតឹងវាចេះវិញឬក៏យើងមួយទៀតយើងគូសឡើងមកយើងគូសឡើងយើងរកចំណុចកែងអូខេនេះវាកែងតែប៉ុណ្ណឹងអញ្ចឹងយើងចង់កាត់វាតឹងនៃ surface មួយនេះ surface ពីយ៉ាងណាអញ្ចឹងយើងអាចប្រើជាមួយនឹង fin ហ្នឹងបានអូខេតោះយើងចុចមកអូខេនេះ fin អូខេបងប្អូនអញ្ចឹងយើង extend វាមកអូខេអាហ្នឹងយើងប្រើជាមួយនឹង fin គឺយើងប្រើសម្រាប់រៀងវាដែលរៀងបច្ចេកប្រឆាត់បែបម៉េចវាអត់ត្រូវតាមរៀងដែលយើងចង់បានអញ្ចឹងណាអញ្ចឹងយើងអាចប្រើជាមួយនឹង fin នឹងបានដើម្បីជាជំនួយទៅដល់ការងាររបស់យើងអូខេតោះណាបងប្អូនតោះយើងចូលចំណុចបន្តទៀតតាក់ទងនឹង unroll surface អូខេតាក់ទងនឹង unroll surface ឥឡូវខ្ញុំ control Z មកវិញខ្ញុំយកប្រទេសនេះចុះប្រទេសនេះអញ្ចឹងយើងចង់បានប្រទេសហ្នឹងនៅលើផ្ទៃរាបដើម្បីយើងងាយស្រួលធ្វើការអញ្ចឹងយើងចុច unroll មកហើយចុចទៅលើ surface ជ្រុងមួយណាក៏បានដែរហើយមកស្ដាំមកវានឹងចេញឲ្យយើងគេនេះបងប្អូនអូខេបងប្អូនរៀងវា
này riêng phóng viên đó riêng bật test surface nắng này mọi người chẳng dương đã mà ủ thọ thà nhom miền đồng mấy mùi này lên năng cho đó ủ thọ của này cho chẳng dương sẽ lấy đồng năng máu dương bánh viên láng chẳng bánh viên láng dương năng vô lấy thì tao năng cả bánh viên láng dương bạn riêng rồi hãy ở hãy thì tao năng cả bánh ok lấy dương chạch máu clip bỏ hay dương bánh làng mà cái viên làng mà ấy mọi người cái viên rụt làng màเลยchẳng vì rốt mất cứ việc tam riêng năng mong lại bây giờ cu gọi là cái nào tha riêng ai mùi này là năng theo thôi trong ban hiện chạy cho chẳng dân ban về làm á cái việc rốt làm á chẳng vì nghi sưu đó càng nghi dân không càng để dân phơi và sân gì dân phơi này lớn ấy dân của bạn chấp riêng là bằng vé bây giờ dân chắc phải việc trăm cho mỗi năng riêng để dân trong ban này thôi việc cao tam năng thì việc cao tam riêng là vậy để dân trong ban là tây riệp nè trong ban trong vậy chắc là nếu bị chấp riêng vào giờ này chắc là bây giờ trong phơi ca riêng ấy dân ai sợi lên thì bạn cái mà một chấm mưa lại này rồi đó ok nhưng xong sợi riêng vậy mấy các bạn này nhắn thì chẳng dân sợi viên là tây tiếp với mình lọ chân dân sợi là tây trắng của dân sợi là tây trắng với bạn rồi một con sợi hái viên hàng hạp hơn này chấm mới thôi dân sợi vì khai việc bật đấy vì trong một cào vì anh ấy chọc cho mình là test surface giờ này chẳng hạn trong nâng ca ăn rau cứ dân ăn rau vô test surface để tranh bị riêng nam mùi cách bột bán bẹp mạnh nó nhưng trong vô riêng nó mà đàn là lập tây riếp bằng bây giờ nghĩ suốt vừa cả chẳng là ăn rau surface thì sáng cái bao từ là ca nghe để dân phơ chạy style từ là ca cô rút sạch đôi chè rút cua rút này ấy dân tới dân tới cả bánh sạc ca tam riêng ho cua riêng ho niệm đó cứ dân tới cả bao cho mùi ăn rau này tam bây nghĩ suốt không cả vừa cả chẳng là một con ok bây giờ cho này bắt đầu tiếp để tôi năng đi cho này ní dân phải chúng mình khát plan muối để khát lén là nhân viên nhưng mà rất đồng muối ok này mình phần này nhá chẳng nhưng trong cắt ở về tập tầng cắt bị chặt á đúng không trong cắt bị chặt bật đèn surface này chẳng dân phải cho mùi năng này mà cắt plan này mà dân select đóng hay dân cục cắt mà phải cắt trong cái cắt cho nội nào là cho nội nào chẳng viên năng cắt chẳng gì lạc nào bật đèn surface hay dân bán mùi chẳng cứ dân ý xuống không ca đấy dân mình trong bạch cục line che hay chạm dân extrude che về dù chẳng dân phải cho mùi năng cắt plan năng máu cười lượn dân còn là select mùi bọ hay dân cục kri má còn nè cục cắt che má cái việc bàn đấy cắt tập tân cái đôi kia đấy chạy bấm mất chạy này ok cái việc cắt tập tân ấy trong cắt bài mai tiệt của thò tha chạy lên nè ok cắt cái này nó mà này nè cái việc lừa này một con chẳng nghi nghi để thò tập bên này cho đấy một con đang chạy trong là cái cắt tán thì dân cắt là tay bài năng tay sửa phai tay solid vào dân trong cắt việc bài này bài máy dân vừa là nè chẳng cứ việc nghi sưu chẳng một con đó đấy trong và surface có việc đào dạng này nhé nhưng trong các bạn năng các bạn này cứ việc nghi xuống hay việc lươn chẳng một con ta là dân to tiết cho tôi nhiều môi năng sim surface ní mua việc ní cái đặt ha check close surface sim đây đặc biệt yang mơ này là comment cái đặt ha surface sim chẳng một con chả năng thôi thành miền vùng muối thì một phần nắng chẳng dân extrude chỉ bật đèn surface mùi sần má ok chẳng nè thì do trong cái đâu cho nó nè cho nó cái nút khuyên nè cái nút để việc cắt cho mỗi năng surface nữa để việc bật chật cho mỗi cái này nữa việc trong cái đà để bằng vôn sẽ mở này này ok cho mấy dân cũng có trong cái đà mùi mất ok việc khâu này tại việc trong cái đà đây chẳng dân trong đà vì trong cái đà với ở trong viên là phải chặt chẳng này thì về tiếp tục cho mỗi năng ca để dân cắt
ដុំឡតដុំអីផ្សេងជាដើមដើម្បីយើងងាយស្រួលក្នុងការអានព្រីមមកវិញហ្នឹងចឹងយើងសុខចិត្តយកដុំតលេនេះដើម្បីយកទៅកាត់វិញកន្លែងស្នាមនេះយើងអត់ចង់ឲ្យវាប៉ះជាមួយនឹងកន្លែងដែលយើងកាត់ទេដើម្បីងាយស្រួលក្នុងការអានព្រីមមកវិញចឹងឥឡូវយើងបដូរវាយើងចុចកន្លែងនេះមក sim surface នេះហើយ select ជាមួយនឹង surface យើងអស់មកដល់យើងយកចំណុចកាត់ចឹងវារត់មកកន្លែងហ្នឹងចឹងដល់ពេលដែលវារត់មកកន្លែងហ្នឹងហើយយើងចង់យក curve វា drop edge យក curve ពី surface ហ្នឹងយកមកប្រើដល់យើង unprint វា all មួយទៀតឥឡូវចាំមើលបើស្អីយើងអត់ចុចចឹងទៅយើង drop edge វាមកឃើញវាដាច់ទេវាដាច់ត្រឹមហ្នឹងចឹងយើងត្រូវការចុចលើ surface ហ្នឹងយើង unprint all សិនមកតោះឥឡូវយើង unprint all unprint យើងអាចនេះមកunprint ហើយយើងយក all ហ្នឹងមកហើយចុច drop edge ម្ដងទៀតមកហើយយើងវាយ unprint នេះមកហើយយក unprint all ហើយយើងចុច drop edge ម្ដងទៀតមកអូខេវាចិត្តគ្នាវាចិត្តសាច់វាអត់ដាច់ទេឃើញអត់curve ដែលយើងនេះមកចេញពី surface ហ្នឹងគឺវាអត់ដាច់ទេអញ្ចឹងចំណុចដែលយើងធ្វើជាមួយនឹង sim surface ហ្នឹងយើងបដូរទីតាំងកណ្ដុះវាហើយកណ្ដុះ curve វាហ្នឹងហើយយើងត្រូវ untrim វាមកតង់ទៀតដើម្បីយើងអាចយក curve ពី surface ហ្នឹងយកមកប្រើដោយអត់មានការដាច់អញ្ចឹងណាបងប្អូននេះដូចមុនដំបូងអូខេនេះដូចមុនដំបូងពេលយើង drop edge មកគឺវាដាច់ទេវាបាន curve តែប៉ុណ្្នេះនេះវាដាច់ចេញពីគ្នាឃើញទេវាបាន curve តែប៉ុណ្្នឹងតែដល់ពេលយើង untrim វាមក untrim all អូខេ untrim all ហើយយើង drop edge វាម្ដងទៀតមកគឺវាបានចិត្តអូខេអញ្ចឹងតើតោងនឹងមេរៀននេះគឺយើងបញ្ចប់ត្រឹមប៉ុណ្ណឹងតើតោងជាមួយនឹងចំណុចចុងក្រោយរបស់ surface គឺ sim surface ហ្នឹងអញ្ចឹងមេរៀនក្រោយយើងនឹងចូលទៅដល់ solid វិញម្ដងយើងសិក្សាពីចំណុចមួយរបស់វាដែលយើងចំណាំយកទៅប្រើប្រាស់អញ្ចឹងណាបងប្អូនអូខេហើយចំណុចផ្សេងទៀតដូចជា transform subd អីនេះហ្នឹងវាប្រើលក្ខណៈផ្សេងទៀតនៅលើការងារយើងមួយចំនួនប៉ុន្តែទូទៅក៏យើងអត់សូវដែលបានប្រើប្រាស់ដែរដូចជា art ដូចជា builder នេះយើងប្រើខ្លះ subd ក៏យើងខ្លះ transform នេះក៏យើងខ្លះដូចគ្នាដែរហើយតើតោងនឹង tool នេះក៏ដូចគ្នានិយាយទៅចាប់ពីចំណុច transform នេះរហូតដល់កន្លែង render នេះគឺយើងប្រើមួយចំនួនមួយតូចទេវាអត់ប្រើច្រើនដូច solid surface ហើយនឹង curve ទេអញ្ចឹងមេរៀនក្រោយយើងនឹងបន្តទៀតអូខេអរគុណច្រើន